ចង់ទៅ relax ចំណែកឯកូនចង់ទៅលេងតងលេងហែលទឹកអញ្ចឹងគួរទៅកន្លែងណាទៅដែលមានលក្ខណៈ 2 in 1បែបហ្នឹងដែលសំខាន់ចង់រកកន្លែងនៅគៀកទីក្រុងភ្នំពេញអញ្ចឹងមានតែក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងបងថ្ងៃនេះគឺខ្ញុំបានមកក្នុងរមណីយដ្ឋានមួយដែលគេហៅថា Green Zone Resort ពេលដែលយើងជិះចូលមកនៅក្នុងតំបន់នេះគឺបែបលក្ខណៈព្រៃឈើតែម្ដងនិយាយទៅគឺ relax មែនតើគ្រាន់ចូលមកគឺពោពេញទៅដោយដើមឈើជាច្រើននិងមានទីធ្លាធំទូលាយអីដែលសំខាន់គឺមានកញ្ចុះសម្រាប់អង្គុយច្រើនហើយមានកន្លែងកម្ម៉ង់ម្ហូបផងដែរមិនមានតែត្រឹមហ្នឹងទេគឺមានកន្លែងស្ទូចត្រីហើយក៏មានកន្លែងថតរូបជាច្រើនចំណែកឯកន្លែងទងក្មេងលេងក៏ដូចជាកន្លែងហែលទឹកក៏មានដែរបងបងអាចចូលទៅឆែកក្នុង page គាត់បានហើយនេះដោយសារតែខ្ញុំបានទៅឃើញអញ្ចឹងឯងទើបខ្ញុំប្រាប់ព័ត៌មានបែបហ្នឹងអញ្ចឹងបើសិនជាបងបងចង់ដឹងច្បាស់លាស់អីអាចមើលទៅក្នុង page ពួកគាត់បានអញ្ចឹងឃ្លានកាហ្វេចង់ញ៉ាំកាហ្វេចង់ញ៉ាំនំចំណីអីក៏គាត់មានលក់នៅទីនេះដែរនេះបងបងឃើញបរិយាកាសគឺស្អាតមែនតើចង់មកថតរូបលេងអីក៏បានពេលដែលថតរូបហើយយើងត្រូវការញ៉ាំជាមួយនឹងម្ហូបអាហារថ្ងៃត្រង់ជួបជុំក្រុមគ្រួសារក៏មានដែរអីដែលសំខាន់នេះម្ហូបហ្នឹងគឺ favorite ខ្ញុំហីមកពីរដងញ៉ាំហើយទាំងពីរដងតែម្ដងមិនដែរបងបងទេសភាពបែបហ្នឹងគឺស្រស់ស្រាយអត់ចំណែកឯខ្ញុំគឺស្រស់ស្រាយមែនតើពេលទៅម្ដងម្ដងមានអារម្មណ៍ថា relax តែម្ដងអញ្ចឹងនៅថ្ងៃ holiday អត់ដឹងថាទៅណាអាចនាំកូនកូននិងក្រុមគ្រួសារមកសាកលេងបានណាខ្ញុំដាក់ page របស់គាត់នៅក្នុង comment ឲ្យបងបងទាំងអស់គ្នាអរគុណជួបគ្នាវីដេអូក្រោយ។